ថាជាបឋមអ្នកខ្ញុំសូមអនុញ្ញាតគ្រប់ជម្រាបសួរចានាងខ្ញុំឈ្មោះឌីសុផាន់គឺជាគ្រូបង្រៀនថ្នាក់ទី4នៃសាលាបឋមសាគំរូក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចាសូមស្វាគមន៍កូនកូនជាទីស្រឡាញ់តើកូនកូនសុខសប្បាយជាទេកូនចាចំណែកអ្នកគ្រូវិញសុខសប្បាយជាធម្មតាហើយអ្នកគ្រូក៏សង្ឃឹមថាកូនកូននិងក្រុមគ្រួសារសុខសប្បាយទាំងអស់គ្នាណាកូនណាចាលោកកូនដឹងហើយថាស្ថានភាពជំងឺ COVID-19 នៅលើពិភពលោកក៏ដូចជាក្នុងប្រទេសកម្ពុជាយើងពុំទាន់មានភាពស្ងប់ស្ងាត់នៅឡើយដូច្នេះអ្នកគ្រូនិងលោកគ្រូអ្នកគ្រូដទៃទៀតនៅតែបន្តការបង្រៀនកូនកូនពីចម្ងាយចាកូនកូនទាំងអស់គ្នាអាចចូលរួមរៀនពីចម្ងាយបានតាមរយៈបណ្ដាញសង្គមចាដូចជាទំព័រ Facebook ជាផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាបណ្ដាញ YouTube ជាផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាតាមបណ្ដាប៉ុស្តិ៍ទូរទស្សន៍ជាច្រើនដូចជាតតក2 Wiki TV ទូរទស្សន៍អប្សរាទូរទស្សន៍ខ្សែកាបនិងបណ្ដាញផ្សព្វផ្សាយជាច្រើនទៀតចាដើម្បីជាផុតអំពីជំងឺ COVID-19 កូនកូនត្រូវតែគោរពទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលដូចជាកូនកូនត្រូវតែលាងសម្អាតដៃឲ្យបានស្អាតនិងជាប្រចាំដោយប្រើប្រាស់ទឹកស្អាតនិងសាប៊ូអាចប្រើប្រាស់ជែលសម្រាប់លាងសម្អាតដៃឬក៏អាកុលលាងសម្អាតដៃនៅពេលដែលកូនមានទុរៈចេញទៅក្រៅផ្ទះកូនកូនត្រូវតែពាក់ម៉ាស់ការពារឲ្យបានខ្ជាប់ខ្ជួននិងត្រឹមត្រូវមួយវិញទៀតកូនកូនត្រូវតែរក្សាគម្លាតសង្គមចាអរគុណចានកូនទាំងអស់គ្នាសង្ឃឹមថាកូនកូននឹងបានត្រៀមសម្ភារៈសិក្សាសម្រាប់ចូលរួមរៀនជាមួយអ្នកគ្រូណាកូនណាដែលសម្ភារៈសិក្សាចាំបាច់សម្រាប់កូនរួមមានចាសិភៅភាសាខ្មែរចាសិភៅគោលភាសាខ្មែរថ្នាក់ទី4ចាសិភៅសរសេរសិភៅព្រៀងសិភៅឯកការផ្ទះណាកូនណាប៊ិកខ្មៅដៃបន្ទាត់ចាដីសហ្វឺតក្តារឈ្នួននិងសម្ភារៈសិក្សាមួយចំនួនទៀតជាពិសេសកូនកូនត្រូវតែរកកន្លែងរៀនចារកកន្លែងអង្គុយរៀនឲ្យបានសមរម្យដើម្បីឲ្យការសិក្សារបស់កូនកាន់តែមានប្រសិទ្ធភាពចាអរគុណច្រើនកូនទាំងអស់គ្នាអ្នកគ្រូសង្ឃឹមថាកូនកូនពិតជាបានត្រៀមសម្ភារៈសិក្សានិងទីកន្លែងសម្រាប់ចូលរួមរៀនសូត្រជាមួយអ្នកគ្រូណាកូនណាចាកុំភ្លេចលាងសម្អាតដៃមុនពេលរៀនជាមួយអ្នកគ្រូចាអរគុណទាំងអស់គ្នាមុននឹងបន្តចូលរៀនថ្មីអ្នកគ្រូសូមធ្វើការសាកសួរសំណួរថាតើថ្ងៃមុនមេរៀនកូនរៀនអំពីអ្វីចាអរគុណគឺយើងបានរៀនអំពីអំណានណាកូនណាអំណានយើងគឺរឿងស្មានទីទុយនិងអណ្ដើកអញ្ចឹងសូមកូនកូនយកកិច្ចការផ្ទះឡើងទាំងអស់គ្នាបានធ្វើកិច្ចការផ្ទះហីកូនចាកិច្ចការផ្ទះហ្នឹងកូនណាកែកិច្ចការផ្ទះរកពាក្យសូដូចនឹងពាក្យគុំចារកពាក្យសូដូចនឹងពាក្យគុំចានេះគ្រូចឹងលើកយកមកតពីទេកូនចាគុំកស្រអកមជំពនាមពួកប្រជុំដើមឈើឬដំណាំផ្សេងផ្សេងឧទាហរណ៍ចេកមួយគុំកស្រអំកិរិយាសព្ទប៉ងដោយអក្រក់ចងចិត្តព្យាបាទគេឧទាហរណ៍វាគុំគួនយូរហើយចាវាគុំគួនយូរហើយអរគុណទាំងអស់គ្នាសូមធ្វើការកែទៅលើចម្លើយរបស់កូនប្រសិនបើចម្លើយរបស់កូនមិនទាន់ត្រឹមត្រូវណាកូនណាចាចាអរគុណកូនទាំងអស់គ្នាបន្តចូលមករៀនថ្មីណាកូនណាចាអញ្ចឹងយើងនឹងរៀនអំពីថ្ងៃនេះយើងរៀនអំពីសំណេរចាអញ្ចឹងសំណេរមករៀនចាស់របស់យើងរៀនអំពីអីកូនសំណេរមករៀនចាស់ចាគឺរៀនអំពីការរៀបរាប់ពីផលប្រយោជន៍នៃដើមត្នោតណាកូនណាចាអរគុណទាំងអស់គ្នាអញ្ចឹងថ្ងៃនេះតានៃគ្រូនឹងមានអ្វីទៀតមកនាំកូនសរសេរទាំងអស់គ្នាខ្លួនអ្នកគ្រូនាំកូនសរសេររៀបរាប់អំពីអីថ្ងៃនេះចាមើលទាំងអស់គ្នាកថាខណ្ឌពណ៌នាអំពីមនុស្សណាកូនណាចាកូនមើលឃើញនៅបើទាំងអស់គ្នាកូនសូមអានជាមួយអ្នកគ្រូមកកូនភាសាខ្មែរថ្នាក់ទី4មេរៀនទី5មិត្តចិត្តស្និតសំណេរកថាខណ្ឌពណ៌នាអំពីមនុស្សទំព័រទី68ចាអំពីមនុស្សចឹងទូទៅណាកូនណាមិនថាម្ដាយមិនថាឪពុកលោកយាយលោកតាមិត្តភ័ក្ដិអីហ្នឹងគឺសិតសឹងតែពណ៌នាអំពីមនុស្សទាំងអស់ចាចឹងសូមកូនមើលរូបភាពជាមួយអ្នកគ្រូអ្នកគ្រូសូមដកចេញណាកូនកិច្ចការផ្ទះសង្ឃឹមថាកូនធ្វើរៀបរាល់ហើយចារូបភាពមនុស្សណាកូនណាចាចានៅក្នុងមេរៀននេះដែរ
ចាសំណេរកថាខណ្ឌបរណីអំពីមនុស្សវត្ថុបំណងនៃមេរៀនគឺចង់ឲ្យកូនកូនទាំងអស់គ្នានឹងធ្វើការសរសេរកថាខណ្ឌបរណីអំពីមនុស្សបានត្រឹមត្រូវណាកូនណាចាឲ្យបន្តពីសរសេរហើយគឺយើងមិនត្រឹមតែអាចសរសេរបានក្នុងសាលារៀនទេក៏ប៉ុន្តែក្នុងជីវភាពនៅប្រចាំថ្ងៃក៏យើងក៏អាចធ្វើការបរណីបានដែរចាសរសេរកថាខណ្ឌបរណីអំពីមនុស្សបានដល់ត្រឹមត្រូវចាអរគុណទាំងអស់គ្នាសូមបន្តជាមួយអ្នកគ្រូចាមើលរូបភាពទាំងអស់គ្នាចារូបភាពកូនឃើញមនុស្សស្រីចំណាស់ម្នាក់ណាកូនណាចាគាត់កំពុងធ្វើអីកូនចាកំពុងបោសច្រាសណាកូនណាចាម្នាក់ទៀតរូបភាពទី2គឺគាត់ថានេះគឺជាកូនឯកូនឯងចាកូនកំពុងតែរៀនសូត្រហើយនេះជាម្ដាយមែនឯកូនចាគាត់កំពុងធ្វើអីកូនចាបង្ហាត់បង្ហាញបង្រៀនកូនមែនឯកូនអរគុណទាំងអស់គ្នាសូមមើលទៅលំហាត់កនៅទំព័រទី68លំហាត់កទំព័រទី68ទាំងអស់គ្នាកូនសូមអានមុនអ្នកគ្រូចាសសំអានសំណួរមកអ្នកគ្រូមកកូនអញ្ចឹងរូបភាពដែលយើងឃើញបាយមិញទាំងពីរសិលឹកហ្នឹងគឺបរិនីអំពីអីគេកូនម្ដាយមែនទេចាជាម្ដាយណាកូនណាចារូបភាពម្ដាយជាមួយនឹងកូនចារូបភាពម្ដាយធ្វើការងារផ្ទះបោសច្រាសហើយនឹងមើលថែទាំកូនបង្ហាត់បង្រៀនកូនអញ្ចឹងណាកូនណាអរគុណបន្តដំណើរជាមួយអ្នកគ្រូតាម្ដាយអ្នកឈ្មោះអ្វីតាគាត់មានអាយុប៉ុន្មានឆ្នាំតាគាត់ប្រកបរបរអ្វីតាម្ដាយអ្នកមានរាងរើដូចម្ដេចតាគាត់មានសម្បុរមុខសក់ភ្នែកមាត់ច្រមុះដៃជើងដូចម្ដេចតាគាត់ស្លៀកពាក់ដូចម្ដេចចាបន្តចូលលំហាត់ខចាចឹងលំហាត់កនេះគឺយើងអាចមើលតាមរូបភាពទី1មកកូនមើលនេះចាយើងសន្មតឈ្មោះគាត់មកថាម្ដាយរបស់កូនឈ្មោះអីតើដោយសារកូនច្រើនគ្នាពេកអញ្ចឹងគ្រូសន្មតយកឈ្មោះតែមួយណាកូនណាចានេះគ្រូដាក់ឈ្មោះតែម្ដងទៅគ្រូដាក់ឈ្មោះថាគាត់ឈ្មោះសុភាណាកូនណាចាម្ដាយកូនឈ្មោះសុភាតែម្ដងទៅដោយសារកូនមានម្ដាយកូនសោះច្រើនគ្នាអញ្ចឹងអត់ដឹងថាម្ដាយឈ្មោះអីអញ្ចឹងកំណត់យកថាឈ្មោះសុភាតែម្ដងណាកូនណាចាអរគុណបន្តទៀតប្រកបរបរចាអញ្ចឹងអំបញ្ញវិញគឺយើងបានអានលំហាត់កហើយហើយគឺយើងអាចមើលរូបភាពនេះចាជាឧទាហរណ៍ចាទុកថារូបភាពនេះគឺជាម្ដាយរបស់កូនទាំងអស់គ្នាណាកូនណាចាឧទាហរណ៍ទេចាអរគុណបន្តចូលលំហាត់ខគឺរូបភាពទី2ចាតាម្ដាយអ្នកជាមនុស្សដូចម្ដេចនេះដល់យើងតាមសកម្មភាពរបស់កូនអញ្ចឹងរបស់គាត់អញ្ចឹងណាជួយកូនមើលកូនមើលអីអញ្ចឹងតាម្ដាយអ្នកជាមនុស្សដូចម្ដេច slow boat កាចមានប្រាជ្ញាឧស្សាហ៍ព្យាយាមម៉ត់ចត់តាគាត់មានទំនាក់ទំនងដូចម្ដេចជាមួយមនុស្សនៅក្នុងផ្ទះនិងអ្នកជិតខាងតាគាត់ធ្វើអ្វីខ្លះរៀងរាល់ថ្ងៃតាគាត់ចូលចិត្តអ្វីតាអ្នកមានទឹកចិត្តដូចម្ដេចចំពោះម្ដាយអ្នកចាចង់ដូចសារដូចអ្នកគ្រូបញ្ជាក់ជូនកូនអញ្ចឹងកូនច្រើនគ្នាមកថ្នាក់40 50នាក់អញ្ចឹងទៅហើយម្ដាយម្នាក់ផ្សេងផ្សេងគ្នាមែនទេអញ្ចឹងសូមយករូបភាពនេះចាប់ទុកថាជាម្ដាយជារូបភាពម្ដាយរបស់កូនណាណាចាឲ្យដាក់ឈ្មោះសន្មតមួយថាសុភាណាកូនណាចាឲ្យរូបភាពនេះគឺអាចជួយយើងឲ្យសរសេរកថាខណ្ឌមួយបានល្អប្រសើរហើយដែលមានសំណួរអមទៀតអញ្ចឹងគឺជាផ្លូវមួយដែលឲ្យកូនដើរស្រួលមែនទែនណាកូនណាអញ្ចឹងសូមធ្វើការរំលឹកទៅរកថាកថាខណ្ឌដើម្បីសរសេរកថាខណ្ឌទី1កូនត្រូវធ្វើអីកូនចាអរគុណទី1គឺតាក់ទងជាមួយនឹងការប្រមូលគំនិតណាកូនណាចាប់ផ្ដើមជាមួយអ្នកគ្រូតាម្ដាយអ្នកឈ្មោះអ្វីអញ្ចឹងអំបញ្ញមិញកូនបានសន្មតជាមួយអ្នកគ្រូយកឈ្មោះថាសុភាចាសុភាណាកូនណាតែនៅផ្ទះកូនមានម្ដាយរៀងខ្លួនឈ្មោះរៀងខ្លួននៃម្ដាយរបស់កូនតែទីនេះក្នុងថ្នាក់ចាការរៀនពីចម្ងាយអ្នកគ្រូសុំយកឈ្មោះសុភាអាយុប៉ុន្មានឆ្នាំអញ្ចឹងសន្មតតែម្ដងណាកូនណាចាអរថាអាយុប៉ុន្មានកូនស័កសមជាមួយទឹកមុខគាត់ក្នុងរូបភាពនេះអាចថា45ឆ្នាំណាកូនណាចាអាយុ45ចាបន្តជាមួយអ្នកគ្រូណាកូនណាគឺយើងកំពុងតែធ្វើការប្រមូលគំនិត
45ឆ្នាំបន្តទៀតតើគាត់ប្រកបរបរអ្វីចាមេផ្ទះណាកូនណាតែធិតប៉ិតអាចថាម្ដាយរបស់កូនជាគ្រូបង្រៀនជាអ្នកគ្រូប៉ែតណាកូនណាឬធ្វើការតាមមន្ទីរក្រសួងឬក៏រោងចក្រផ្សេងផ្សេងអញ្ចឹងណាតែឧទាហរណ៍នៅពេលនេះដាក់មេផ្ទះតាមម្ដាយអ្នកមានរៀងរើដូចម្ដេចមើលតាមរូបរាងកូនចាកម្ពស់ខ្ពស់ល្មមមែនទេចាកម្ពស់ខ្ពស់ល្មមឬក៏មានរូបរាងខ្ពស់ស្រឡះអីចឹងទៅចាតែឧទាហរណ៍ខ្ពស់ល្មមបន្តទៀតណាកូនណាតើគាត់មានសម្បល់ចាំមុខចាអត្ថសម្បល់សមុខយ៉ាងម៉េចដែរកូនរៀងមូលត្រវែងចាសក់មិនដែរកូនកូនមើលសក់ក្នុងរូបភាពមើលបើចាសក់ខ្លីប្រប្រាស់ស្មាណាកូនណាចានេះគឺមូលត្រវែងគឺនិយាយអំពីមុខចាសក់ខ្លីភ្នែកមើលដែរកូនចាមើលភ្នែកគាត់ភ្នែកធំធំណាកូនណាចាមាត់របស់គាត់ស័កសមនឹងទម្រង់មុខចាច្រមុះគាត់អីមិនដែរកូនហ្នឹងមានទៀតណាកូនណាចាច្រមុះស្រួចមើលតាមរូបភាពឆ្លើយមកកូនមើលតាមរូបភាពណាកូនណារូបភាពជាជំនួយរបស់កូនចាដៃជើងយ៉ាងម៉េចដែរចាដៃជើងវែងល្មមស័កសមនឹងដងខ្លួនចាអ្នកគ្រូសរសេរកាត់កាត់ព្រោះវាជាការប្រមូលគំនិតណាកូនណាតើគាត់ស្លៀកពាក់ដូចម្ដេចឬគាត់មើលសម្លៀកបំពាក់របស់គាត់សមរម្យទេចាអញ្ចឹងសម្លៀកពាក់របស់គាត់គឺសមរម្យបន្តទៀតបើតើគាត់មានដំណើរសម្ដីសម្ដៅដូចម្ដេចអញ្ចឹងបើសិនមកយើងមើលទៅតាមរូបភាពគឺយើងអាចបានដឹងអំពីសកម្មភាពថាគាត់ដើរយ៉ាងម៉េចសម្ដីសម្ដៅគាត់មិនខ្មិចទេព្រោះវាជារូបភាពណាអញ្ចឹងគាត់អាចធ្វើការសម័យទៅរកម្ដាយរបស់កូនណាកូនណាចាអញ្ចឹងយើងដាក់ទៅតែម្ដងណាកូនណាចាមានដំណើរស្វាហាប់រហ័សរហួនណាកូនណាចាចាស្វាហាប់រហ័សរហួនសម្ដីសម្ដៅនិយាយយ៉ាងម៉េចដែរកូនចាច្បាស់ច្បាស់ណាកូនណាចាច្បាស់ច្បាស់អាចមួយមួយនិយាយមួយមួយច្បាស់ច្បាស់ចាអរគុណចាប់លំហាត់កបន្តចូលលំហាត់ខណាកូនណាចាសំបែរអារម្មណ៍មើលរូបភាពទី2តាម្ដាយអ្នកជាមនុស្សដូចម្ដេចអញ្ចឹងគេឲ្យកូនរើសនេះ slot boat កាចមានប្រាជ្ញាឧស្សាហ៍ព្យាយាមម៉ត់ចត់អញ្ចឹងតាមរូបភាពយើងមើលឲ្យដឹងទេតែនឹងគ្រូនិយាយអញ្ចឹងត្រូវតែសម័យទៅរកការប៉ិតសម័យទៅម្ដាយប៉ិតរបស់កូនអាចបញ្ចូលមកបានណាកូនណាចាគាត់គឺជាមនុស្ស slot boatនេះគាត់យើងតែងរួមគ្នាពុំមែនជាម្ដាយរបស់នរណាម្នាក់ឯណាកូនណាចាស្លូតបូតតែមានបញ្ញាណាកូនណាចាមានប្រាជ្ញាអីទៀតកូនឧស្សាហ៍បានទេកូនចាអ្នកមើលរូបភាពនឹងដឹងបោះច្រាស់គ្នាកូនគាត់បោះច្រាស់គាត់ធ្វើឯកាផ្ទះសំបានហើយឆ្លៀតពេលប្រហាត់កូនទៀតអញ្ចឹងមិនថាគាត់ជាមនុស្សឧស្សាហ៍ចាអរគុណកូនតែមានតទៀតណាបើណាតាគាត់មានទំនាក់ទំនងឯម្ដេចជាមួយមនុស្សនៅក្នុងផ្ទះចាទំនាក់ទំនងរបស់គាត់គឺល្អមានភាពស្និទ្ធស្នាលណាកូនណាផ្ដល់ការកក់ក្ដៅដល់កូនគ្រប់រូបចាដាក់តែប៉ុណ្្នឹងបានទេកូនចាបន្តទៀតទំនាក់ទំនងល្អអ្នកក្នុងផ្ទះនិងអ្នកជិតខាងល្អមិនថាគាត់ស្រឡាញ់កូនចេះថែរក្សាកូនយកចិត្តទុកដាក់មួយកូនជាមួយនឹងស្វាមីអញ្ចឹងទៅមួយប៉ារបស់កូនណាណាចាអាចដាក់អញ្ចឹងបានតាគាត់ធ្វើអ្វីខ្លះរៀងរាល់ថ្ងៃអញ្ចឹងកូនត្រូវមើលតាក់ទងពីមុខរបររបស់គាត់គឺមេផ្ទះអញ្ចឹងគាត់ធ្វើអីខ្លះកូនចាធ្វើឯកាផ្ទះណាកូនណាចាធ្វើឯកាផ្ទះចាកិច្ចការផ្ទះច្រើននេះកូនដូចជាបោសច្រាសដាំស្លណាកូនណាបោកខោអាវមើលថែទាំកូនតូចចាថែទាំកូនធំចាទៅច្រើនកិច្ចការផ្ទះរបស់មនុស្សស្រីច្រើនកូនចាតទៀតកិច្ច
ិច្ចការផ្ទះតែប៉ុណ្្នឹងណាកូនណាតែកូនអាចទៅសេបបាយចេញមកទៀតបានណាចាតើគាត់ចូលចិត្តអ្វីចូលចិត្តអីកូនអាចនិយាយថានៅពេលទំនេរគាត់ចិត្តធ្វើអ្វីអញ្ចឹងណាចាចឹងមេផ្ទះភៀកច្រើនគឺចូលចិត្តដេប៉ាព្រោះដេប៉ាស្រមខ្នើយអីចឹងណាកូនចាឬក៏ថាអាចចូលចិត្តមើលទូរទស្សន៍តិចតួចចឹងពេលទំនេរអីចឹងទៅចាឬក៏ចូលចិត្តអានសៀវភៅចាអ្នកម្ដាយខ្លះជាមេទេហ៎ក៏មិនតែគាត់ចិត្តមើលសៀវភៅអានសៀវភៅឲ្យកូនស្ដាប់អីចឹងណាកូនណាចាគឺចំណង់ចំណុចរបស់ពួកគាត់ផ្សេងផ្សេងគ្នាចាអរគុណតាអ្នកមានទឹកចិត្តដូចម្ដេចចំពោះម្ដាយអ្នកចាបើសិនជាម្ដាយកូនជំនួសល្អរបៀបនេះតើកូនស្រឡាញ់អីកូនចាអញ្ចឹងទឹកចិត្តរបស់យើងបញ្ចេញមកចំណាប់អារម្មណ៍របស់យើងចំពោះម្ដាយគឺស្រឡាញ់ស្រឡាញ់អីមិនទៀតកូនគោរពណាកូនណាចាស្រឡាញ់គោរពអីទៀតកូនបដិញ្ញាខំរៀនបានទេទឹកចិត្តស្រឡាញ់គោរពហើយដើម្បីឆ្លើយតបទៅនឹងការខិតខំរបស់ម្ដាយកូនកូនត្រូវតែខិតខំរៀនมันអាចគាត់ពិបាកចិត្តបានទេកូនចាអរគុណហ្នឹងគឺបង្ហាញអំពីទឹកចិត្តយើងចំពោះម្ដាយណាកូនណាចាអញ្ចឹងការប្រមូលគំនិតយើងចាប់ហើយឬនៅកូនចាប់ហើយអញ្ចឹងយើងមើលជំនាញបន្តក្នុងការសិក្ខាកម្មទី1គឺយើងត្រូវប្រមូលគំនិតទី2កូនធ្វើអីទាំងអស់គ្នាចាគឺចាប់ដល់សំណេរព្រៀងនេះគឺជាការប្រមូលគំនិតអញ្ចឹងកូនអាចយកគំនិតហ្នឹងទៅសរសេរចេញជា clear ចាជាលម្អណាកូនណាចាហើយកាត់មើលប៉ះសិនបើកន្លែងណាមិនត្រូវជាមួយនឹងប្រធានបទយើងគឺយើងដកចេញចាចាប់ផ្ដើមគិតបន្តិចមកកូនហើយនឹងធ្វើការសរសេររួមគ្នាណាកូនណាកថាខណ្ឌនេះចំណងជើងអំពីអីបើចាអំពីម្ដាយណាកូនណាអ្នកគ្រូសរសេរអក្សរលើកដាក់ខេមកជាអត្រង់ណាកូនណាអញ្ចឹងកូនកូនត្រូវហ្វឹកហាត់សរសេរលើកដាក់ខេនេះបានច្រើននៅផ្ទះណាកូនដើម្បីពេលឡើងក្តាខៀនមកកូនសរសេរអក្សរស្អាតណាកូនណាចាកូនត្រៀមក្រដាសណាកូនក្រដាសព្រៀងនៅគូបន្តតាមអ្នកគ្រូណាបើណាឲ្យស្អាតកិច្ចការកូនតោះចាប់ដើមជាមួយអ្នកគ្រូក្នុងការអសេកថាខណ្ឌដំបូងធ្វើម៉េចកូនចាក់ដកឃ្លាពីបន្តមកណាកូនណាចាប់ដើមម្ដាយអ្នកឈ្មោះអ្វីកូនឆ្លើយតាមសំណួរនឹងមកគឺកូនអាចសរសេរចេញជាឃ្លាលម្អិតឲ្យកូនចាម្ដាយរបស់ខ្ញុំចាម្ដាយរបស់ខ្ញុំឈ្មោះអីបើឧទាហរណ៍លើក្តារខៀនបើចាខ្ញុំឈ្មោះអីបើទាំងអស់គ្នាជួយអ្នកគ្រូណាកូនណាជួយអ្នកគ្រូគឺជួយខ្លួនឯងឲ្យចេះចាឈ្មោះសុភាចាកូនខានមួយណាកូនណាចាំដល់អាយុអញ្ចឹងប្រើពាក្យថាម៉េចកូនគាត់មានអាយុកុំប្រើពាក្យថានាងពុំម្ដាយឯកូនគាត់មានអាយុសរសេរជាលេខឬក៏អក្សរបើចាសរសេរជាអក្សរណាកូនណាគាត់មានអាយុបតបើលែងចុះបតតហើយចា45ឆ្នាំបន្តទៀតបើឲ្យឆ្លាតណាកូនណាផ្នែកអីល่ะហា45ឆ្នាំតទៀតកូនគាត់ជាមេផ្ទះចាខាន1គាត់ជាមេផ្ទះក៏អាចពង្រីកឃ្លាបានណាគាត់ជាមេផ្ទះដល់ល្អម្នាក់បានទេកូនពង្រីកខ្លឹមសារគាត់ជាមេផ្ទះដល់ល្អម្នាក់បន្តទៅបន្តទៀតមកកូននេះសិស្សនេះគ្រូឆ្លាតណាកូនណាដល់ល្អម្នាក់ចា
គាត់មានកម្ពស់ខ្ពស់ល្មមជួយសរសេរអ្នកគ្រូកូនកូនកូនប៉ាកែណាកូនណាគាត់មានកម្ពស់ខ្ពស់ល្មមបន្តកូនសំឡាញ់អ្នកគ្រូចូលដាក់អីឲ្យកូនបន្តពីកម្ពស់ខ្ពស់ល្មមតើទៀតបើចាសំបុលសសំបុលមានរងអត់កូនចាសំបុលសតម្រង់មុខមូលត្រវែងតម្រង់មុខមូលត្រវែងមូលត្រវែងអីទៀតបើមើលបន្តណាកូនណាមើលមើលអ្នកគ្រូតម្រង់មុខមូលត្រវែងនិងមានសក់ខ្លីនឹងមានសក់ខ្លីសក់គាត់ស្លោតទេមែនទេកូនសក់ស្លោតខ្លីសក់ស្លោតខ្លីចាខាន់មួយសិនមកបើកុំឲ្យវែងពេកណាកូនណាបន្តចូលដល់ច្រមុះមែនទេច្រមុះរបស់គាត់ស្រួចអូតាក់តងមួយមាត់ឯភ្នែកមាត់ឯកូនឯងចាដាក់ក្បាលនេះឥឡូវដាក់អីកូនដាក់ភ្នែកសិនណាកូនណាចាកុំឲ្យរំលងគាត់មានភ្នែកធំចាចាគាត់មានភ្នែកធំភ្លឺថ្លាណាកូនណាអ្នកធំភ្លឺថ្លាគឺបញ្ជាក់អំពីភាពឆ្លាតវាងវៃធំភ្លឺថ្លាអីទៀតបើតាក់តងជាមួយមាត់មែនទេបបោមាត់ញញឹមស្រស់ញ៉េសម័យត្រូវម៉ាក់សរសើរម៉ាក់ច្រើនអញ្ចឹងម៉ាក់សុបាយចិត្តហ្នឹងកូនណាចាបបោមាត់ញញឹមស្រស់បបោមាត់ញញឹមស្រស់ចាសំនឹងអីគេកូនសំនឹងអីយើងត្រូវចេះខ្លែមពីណាឲ្យព្រោះណាចាបបោមាត់ញញឹមស្រស់សំនឹងច្រមុះស្រួចណាកូនណាញញឹមស្រស់សំនឹងនឹងស្អើណាកូនណាចាសំនឹងសំនឹងច្រមុះស្រួចចាខាន់បានអើកូនបន្តការសរសេរជាមួយអ្នកគ្រូជួយអ្នកគ្រូណាកូនណាជួយនិយាយមកកូនបន្តចូលដល់អីបើបន្តពីចំមុះមកគឺចូលដល់អីចាគឺដៃជើងគាត់មានដៃជើងស្រឡូនឬមួយថាគាត់មានដៃជើងសមនឹងដងខ្លួនដៃជើងវែងស្រឡូនស្រឡូនសំនឹងចាសំនឹងដងខ្លួនអួយបានព័ត៌មានពីម៉ាក់ល្អយ៉ាងយ៉ាងនឹងម៉ាក់សុបាយចិត្តហ្នឹងកូនណាចាសំនឹងដងខ្លួនបន្តទៀតបើចូលដល់អីកូនចាគឺគាត់ស្លៀកពាក់សម្លៀកបំពាក់គាត់ស្លៀកពាក់សមរម្យគាត់ស្លៀកពាក់សមរម្យចាខាន់ទៅបន្តចូលដល់លំហាត់ខចូលខណាទៅណាចុះបន្តអត់កូន
អត់ចុះបន្តទេណាបើណាអត់ចុះបន្តទេព្រោះវាជាកថាខណ្ឌតែមួយម្ដាយអ្នកជាមនុស្សមកដូចម្ដេចចាម្ដាយរបស់ខ្ញុំម្ដាយរបស់ខ្ញុំម្ដាយរបស់ខ្ញុំជាមនុស្សស្លូតបូតជាមនុស្សស្លូតបូតស្លូតបូតតែយ៉ាងម៉េចកូនយើងបន្ថែមពាក្យតែមកចប់ណាកូនណាចាជាមនុស្សស្លូតបូតឬក៏យកបន្តទៀតក៏បានដែរកូនមានប្រាជ្ញាចាមានប្រាជ្ញាមានប្រាជ្ញានឹងមកចប់ slow boat ទេតែមកចប់ណាចាអត់មានលេងឡំលេះទេមកចប់បន្តទៀតចាម្ដាយរបស់ខ្ញុំជាមនុស្សស្លូតបូតមានប្រាជ្ញាឧស្សាហ៍តិចណាកូនណាឧស្សាហ៍គ្រូថែមពាក្យសិនកូនដាក់ម៉ាក់កូនឲ្យល្អល្អណាកូនណាចាឧស្សាហ៍និងម៉ត់ចត់ចាតទៀតកូនគាត់ស្រឡាញ់ក្រុមគ្រួសារគាត់ស្រឡាញ់ក្រុមគ្រួសារអីទៀតបើនឹងផ្គត់ផ្គង់កូនថែមពីអាកូនដើម្បីឲ្យអត្តន័យការអសេរបស់យើងកាន់តែល្អនឹងផ្គត់ផ្គង់ផ្គត់ផ្គង់កូនកូនចាមិនឲ្យខ្វះខាតមិនឲ្យខ្វះខាតតោះទៀតកូនចាគាត់មានទំនាក់ទំនងល្អទំនងល្អជាមួយជាមួយអីកូនអ្នកចិត្តខាងអត់តន់ទៅណាចៅអ្នកគ្រូណាកូនណាបន្តទៅជួយសរសេរអ្នកគ្រូជួយនិយាយមកកូនកុំខ្លាចរឿងខុសណាកូនណាមានអីពិបាកគាត់យកគំនិតហ្នឹងមកសរសេរតាយកបានគំនិតហើយជាមួយអ្នកចិត្តខាងចា៎នេះខណ្ឌໄວកូនបន្តទៀតពេលទំនេរពេលទំនេរកុំថាមេផ្ទះហ្នឹងអត់ទំនេរអត់អត់រវល់កូនរវល់ណាស់មួយថ្ងៃមួយថ្ងៃមានដាដៃ100ណាកូនណាពេលទំនេរគាត់ចូលចិត្តដេប៉ាចា៎ចឹងយើងសរសេរអត់វែងពេកទេដោយសារតែយើងសរសេរកថាខណ្ឌមិនមែនជាតែងសក្តីណាកូនណាគេមានកំណត់ណាកថាខណ្ឌណាអត់លើសពី10បន្ទាត់ទេពេលទំនេរគាត់ចូលចិត្តដេប៉ា
ចាប់អារម្មណ៍ម្ដងកូនខ្ញុំស្រឡាញ់ម៉ាក់ខ្ញុំស្រឡាញ់ម៉ាក់ខ្ញុំស្រឡាញ់ម៉ាក់ឬក៏ខ្ញុំស្រឡាញ់នឹងគោរពទេកូនម្ដាយយើងប្រាប់ពាក្យម្ដាយទៅលើម៉ាក់ប្រាំម៉ាក់អីកូនខ្ញុំគោរពម្ដាយរបស់ខ្ញុំណាស់ខ្ញុំណាស់ព្រោះគាត់ជាអីកូនថែមខ្លឹមសារមកក៏ឲ្យតាមព្រោះព្រោះគាត់ជាស្ត្រីចាដល់អស់ចាអស់ចាម្នាក់អីទេកូនម្នាក់របស់ខ្ញុំមិនដែរកូនទាំងអស់គ្នាបើអរគុណចាប់នៅកូនចាប់ហើយអរគុណណាកូនណាកាប់ហើយកូនចាប់ហើយបើតតែសរសេរអញ្ចឹងទៅកូនចេះណាកូនណាចាចូលរួមកុំអត់ខ្លាចថាហត់អីអ្នកគ្រូអត់ទេកណាកូនខ្លាចហត់កណាកូនខ្ជិលកូនរៀនអត់ប៉ាកែកូនចាកូនគ្រាន់តែចេញយោបល់តែអ្នកគ្រូទៅសេណាកូនណាអរគុណនេះឲ្យឈ្មោះថាសំណេរព្រៀងមែនទេកូនចាបន្តពីសំណេរព្រៀងយើងចូលដល់អីទៀតគឺចូលដល់ឈានដល់អីកូនចាគឺឈានចូលដល់ការកែលម្អអញ្ចឹងបើសិននៅក្នុងថ្នាក់គឺកូនទៅដោក្រដាស់នេះឲ្យពួកម៉ាក់ឬក៏ដោសភៅនេះកែតែដោយសារយើងរៀនពីចម្ងាយគឺកូនសរសេររួមជាមួយអ្នកគ្រូតែម្ដងអ្នកគ្រូគិតថាប្រហែលជាមិនសូវមានកំហុសហីមែនទេចាអរគុណឥឡូវយើងពិនិត្យមើលសារឡើងវិញកថាខណ្ឌអំពីម្ដាយរបស់ខ្ញុំឈ្មោះសុភាគាត់មានអាយុ45ឆ្នាំគាត់ជាមេផ្ទះដ៏ល្អម្នាក់គាត់មានកម្ពស់ខ្ពស់ល្មមសម្បុរសទម្រង់មុខមូលទ្រវែងនិងមានសក់ស្លោតខ្លីគាត់មានភ្នែកធំភ្លឺថ្លាបបោមាត់ញញឹមស្រស់សមនឹងច្រមុះស្រួចគាត់មានវែងស្រឡូណាកូនគាត់មានដៃជើងអូនេះគឺជាកំហុសអាចារ្យល្អមែនតើកាលណាយើងសរសេរទៅមានការខ្វះខាតអញ្ចឹងគឺយើងធ្វើការកែលម្អចាល្អណាស់ណាកូនណាចាគាត់មានដៃជើងគឺយើងថែមកូនឃើញទេតំណឹងគឺជាការកែលម្អណាកូនណាគាត់មានដៃជើងចាអរគុណកូនគាត់មានដៃជើងវែងស្រឡូនសមនឹងដងខ្លួនចាគាត់ស្លៀកពាក់សមរម្យម្ដាយរបស់ខ្ញុំជាមនុស្សស្លូតបូតមានប្រាជ្ញាឧស្សាហ៍និងម៉ត់ចត់ស្លូតបូតតែម៉ត់ចត់ណាកូនណាចាគាត់ស្រឡាញ់ក្រុមគ្រួសារនិងគុតគង់កូនកូនមិនឲ្យខ្វះខាតគាត់មានទំនាក់ទំនងល្អជាមួយអ្នកជិតខាងពេលទំនេរគាត់ចូលចិត្តដេប៉ាខ្ញុំស្រឡាញ់និងគោរពម្ដាយរបស់ខ្ញុំណាស់ព្រោះគាត់ជាស្ត្រីដ៏អស្ចារ្យម្នាក់របស់ខ្ញុំហើយបានជាកូននិយាយថាម្ដាយជាស្ត្រីអស្ចារ្យកូនចាផ្ដល់ជីវិតដល់យើងមែនទេកូនចាថែរក្សាកូនតាំងពីមិនតាន់កើតតាំងនៅក្នុងពោះម៉ៅណាកូនណាគាត់ដឹងថាគាត់មានទម្ងន់មានកូនគាត់ចាប់ដាំថែរក្សាសុខភាពខ្លួនឯងចាអញ្ចឹងមិនថាផ្ដល់ជីវិតឲ្យយើងគឺលះបង់ការលំបាកគ្រប់យ៉ាងជាពិសេសពេលឆ្លងទន្លេណាកូនណាចាគឺគាត់ប្រឈមមុខមួយគ្រោះថ្នាក់ច្រើនណាស់តែដើម្បីកូនហើយតែបេះដូងស្រឡាញ់កូនចាគឺខិតខំតស៊ូជំនះគ្រប់ការលំបាកទាំងអស់ចាចិញ្ចឹមយើងតាំងពីបាតជើងក្ហមរងារហូតដល់យើងធំឡើងមានការងារធ្វើទៀតឬក៏មានក្រុមគ្រួសារណាកូនណាចាអញ្ចឹងឲ្យបានជាអ្នកគ្រូនិយាយថាគាត់ជាស្ត្រីដ៏អស្ចារ្យម្នាក់ណាកូនចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាបន្តពីបានសិក្សាកថាខណ្ឌអំពីម្ដាយទៅកូនកូនទាំងអស់គ្នានឹងបង្កើនការស្រឡាញ់និងគោរពចំពោះម្ដាយគ្រប់រូបណាកូនណាចាហើយទៅធ្វើម៉េចឲ្យម្ដាយរបស់យើងមានការសប្បាយចិត្តបានច្រើនទាំងម្ដាយទាំងប៉ាមានគុណទាំងអស់ណាកូនណាទាំងម្ដាយទាំងឪពុកចាអញ្ចឹងត្រូវខិតខំរៀនសូត្រកតាបកិច្ចកូនជាសិស្សត្រូវខិតខំរៀនសូត្រណាកូនណាចាខំរៀនសូត្រឲ្យពូកែដើម្បីតបស្នងសងគុណលោកទាំងពីរព្រោះថាអត់មានអ្វីដែលធំជាងគុណរបស់ពុកម្ដាយទេណាកូនណាអរគុណទាំងអស់គ្នាចង់បែរអារម្មណ៍ត្រឡប់មកកំណែលម្អយើងកែហើយអំបញ្ញមិញហើយអញ្ចឹងចុងក្រោយគឺកូនត្រូវចម្លងកថាខណ្ឌទាំងអស់ចូលក្នុងសិភៅឲ្យឈ្មោះថាសំណេរសម្រាប់ចា
សរុបសារឡើងវិញក្នុងការអសេកថាខណ្ឌទី1កូនត្រូវតែប្រមូលគំនិតបន្ទាប់ពីបានគំនិតចោលទី2គឺសំណេរព្រៀងកូនយកគំនិតទៅសរសេរចេញជា clear ចេញជាលម្អះបញ្ចេញបញ្ចូលពាក្យសម្ដីបន្ទាប់មកគឺកូនធ្វើការកែលម្អដូននីកែណាកូនណាចាហើយអំបញ្ញមិញក៏យើងនៅមានការខ្វះមួយគឺពាក្យដៃជើងគ្រូបន្ថែមចូលនេះអាចឈ្មោះថាកំណែលម្អចុងក្រោយគឺឈិនចូលដល់សំណេរសម្រាប់គឺការចម្លងអត្ថបទរបស់កូនកថាខណ្ឌរបស់កូនសារឡើងវិញអាចឈ្មោះថាសំណេរសម្រាប់អរគុណច្រើនណាកូនសម្រាប់ការរៀនការចូលរៀនជាមួយអ្នកគ្រូនាថ្ងៃនេះសង្ឃឹមថាកូនៗទាំងអស់គ្នាពិតជាទទួលបានចំណេះដឹងច្រើនជាពិសេសទៅលើផ្នែកការសរសេរកថាខណ្ឌពណ៌នីអំពីមនុស្សណាកូនណាហើយបានដឹងអំពីគុណរបស់ម្ដាយហើយដឹងអំពីកាតព្វកិច្ចកូនថាធ្វើឲ្យខ្លះដើម្បីឲ្យម្ដាយឪពុករបស់យើងសប្បាយចិត្តអរគុណទាំងអស់គ្នាពិតជាអរគុណខ្លាំងណាស់ចង់តកតថ្ងៃនេះសំណេរកថាខណ្ឌពណ៌នីអំពីមនុស្សនៅទំព័រទី68បានឈានមកដល់ទីបញ្ចប់ហើយចឹងមុននឹងបញ្ចប់មេរៀនអ្នកគ្រូមានកិច្ចការផ្ទះមួយជូនកូនទាំងអស់គ្នាធ្វើណាកូនណាចា៎ប្រឹងប្រែងរៀនសូត្រណាកូនប្រឹងប្រែងរៀនសូត្រដើម្បីតបស្នងសងគុណពុកម្ដាយរបស់យើងកូនចា៎កូនអានមកអ្នកគ្រូបានណាកូនណាកិច្ចការផ្ទះអំពីអីបើកិច្ចការផ្ទះចូលកូនសរសេរកថាខណ្ឌខ្លីខ្លីពណ៌នាមិត្តម្នាក់ដែលកូនពេញចិត្តដែលកូនកូនពេញចិត្តតែប្រាប់ពាក្យថាពណ៌នាអំពីមិត្តម្នាក់ក៏បានដែរណាកូនណាចាសូមអានជាមួយអ្នកគ្រូម្ដងទៀតបើកិច្ចការផ្ទះចូលកូនកូនសរសេរកថាខណ្ឌខ្លីខ្លីពណ៌នាមិត្តម្នាក់ដែលកូនកូនពេញចិត្តឬថាពណ៌នាអំពីមិត្តម្នាក់ដែលកូនកូនពេញចិត្តអាចតែពេញចិត្តជាមិត្តល្អរបស់យើងណាកូនណាចាអរគុណទាំងអស់គ្នាចាសូមយកកិច្ចការផ្ទះទៅធ្វើបានគ្រប់គ្នាសូមកូនកូនចូលរួមធ្វើសិលកិច្ចការដែលលោកគ្រូអ្នកគ្រូរបស់កូនដាក់ឲ្យធ្វើតាមសាលារៀនចាសូមកូនកូនជួយសម្រាលកម្លាំងឪពុកម្ដាយតាមរយៈការជួយធ្វើកិច្ចការផ្ទះដឹងហើយថាម្ដាយឪពុកមានគុណអញ្ចឹងត្រូវប្រឹងជួយសម្រាលកិច្ចការផ្ទះគាត់និងខិតខំរៀនសូត្រដែលជាកាតព្វកិច្ចចម្បងរបស់កូនគ្រប់រូបណាកូនណាចាអរគុណហើយកុំភ្លេចថែរក្សាសុខភាពដើម្បីជៀសផុតពីជំងឺ COVID-19 និងជំងឺផ្សេងៗទៀតសូមអនុវត្តឲ្យបានខ្ជាប់ខ្ជួនទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងអនុវត្តតាមអនាម័យ3ប្រការគឺហូបស្អាតផឹកស្អាតនិងរស់នៅស្អាតអរគុណទាំងអស់គ្នាសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូនាថ្ងៃនេះចាអរគុណកូនជូនពរកូនមានសុខភាពល្អមានសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារអរគុណជម្រាបលា